Tớ khăn nà khóc khăn nà trứ. Sắp tới mình nè like video tăng cầm hân nâng mình sọc chất. Đại chiếng bắt lùa dục rồi bỏ quát tờ lùa. Khả nạ mà hà chôn khlác lực lăng thá. Chiếng thơ trừ hói đại xa tay mùi là hát mùi nì. Chịp mông lên, chứa chạy khăn ông cà rô nữ. Ông phá ôn nè, nè à hàng nè cánh nè xa rỉ tây nè. Bắt khi nhóm dâu mà thơ bông phá ôn. ខ្ញុំយកបាសមកធ្វើយកបាសខ្ញុំទៅលក់តោះការវែកញែកក្រោយពីបានឃើញវីដេអូឡាយរបស់ស្ត្រីម្នាក់បកអាក្រាតពីទង្វើជាងបាសនៅហាងមួយកន្លែងដែលបានលួចយកបាសរបស់គាត់ទៅលក់ដោយគ្មានការអនុញ្ញាតខណៈបាសនោះគឺគាត់យកទៅឲ្យជួសជុលមិនមែនយកទៅផ្ញើលក់នោះឡើយក្រោយពីបានស្ដាប់ទ្រុសៗពីការរៀបរាប់របស់ស្ត្រីខាងលើទាំងកំហឹងរួចហើយមានមហាជនលើកឡើងថាជាងបាសធ្វើបែបនេះមិនត្រូវនោះឡើយ ស្របពេលជាមួយគ្នាមហាជនមួយចំនួនទៀតបានលើកឡើងថាជាងបាសធ្វើបែបនេះត្រឹមត្រូវហើយព្រោះទុកមិនទៅយករហូតដល់ពេលទៅ២ឆ្នាំយ៉ាងណាមិញយោងតាមគណនី Facebook ឈ្មោះសុមាលីស្រុកស្ទឹងត្រង់បានធ្វើការឡាយវីដេអូទាំងកំហឹងខឹងសម្បាទៅកាន់ជាងបាសម្នាក់ជាខ្លាំងដែលបានលួចយកបាសរបស់គាត់ទៅលក់លើសពីនោះដោយទទួលយករឹតតែពុំបានក៏ព្រោះតែជាងខាងលើបានបញ្ជាក់ថាបាសដែលយកមកធ្វើទុកយូរត្រូវយកការប្រាក់ ស្ត្រីខាងលើបានបន្តដោយមិនសោកចិត្តថាពេលខ្លួនទៅយកថាពុំតាន់ធ្វើរួចលុះរហូតមកដល់ថ្ងៃមានរឿងនេះនៅពេលដែលទៅយកជាងបែជានិយាយថាលក់បាត់ហើយព្រោះទុកយូរពេកនាំចង្អៀតកន្លែងតែបើចង់បានថ្មីតើតែបងការប្រាក់បងប្អូននេះអាហាងនៅកែងនេះសារីត្រីនេះបាសខ្ញុំយកមកធ្វើបងប្អូនខ្ញុំយកបាសមកធ្វើយកបាសខ្ញុំទៅលក់យកបាសខ្ញុំទៅលក់ហើយវាឆ្លោយថា យើងជិះតាំងពីតាកុមារលោកដល់វត្តវាថាយើងមកធ្វើហត់ឆ្នាំខ្ញុំមកធ្វើមកយកពេលណាវាថានៅផ្ទះឥឡូវនេះបងប្អូនជួយមើលនេះខ្ញុំឡាយដល់ឥឡូវពូមួយនោះគិតទៅណោះជួយមើលបងប្អូនជួយសៀអ្ហបងប្អូនបាសប្រពន្ធហ្នឹងខ្ញុំក៏វត្តចៅបានណាបងប្អូនហើយអត់អីទេនេះទួមកក្រាសាក់នេះបងប្អូនអ្នកមើលអ្នកបងប្អូនមើលណាមនុស្សនេះមនុស្សអាក្រក់វាធ្វើជាយកបាសគេទៅលក់យកបាសគេទៅលក់បងប្អូនមើលនេះបងប្អូន យកបាសគេទៅលក់នេះមើលបងប្អូនជួយមើលណោះឥឡូវប៉ែកមួយនោះដាក់ចេញខ្មាស់គេខ្ញុំឡាយបងប្អូនបងប្អូននៅសារីត្រីសាប់បង្កប់កំពុងចាមជួយសៀនេះមើលផ្លាក់យីហោវាបងប្អូននៅផ្លាក់យីហោវាគិតរួចអស់ហើយលួយរត់ហើយបងប្អូននេះរត់អស់ហើយនេះនៅតែផ្ទះហើយបងប្អូនមើលជួយមើលនេះជាងនេះឈ្មោះជាងអាចជាងអាអាចជាងបោកព្រះអាជាងយកធំបាសគេទៅលក់ធំបាសខ្ញុំមកបងប្អូនខ្ញុំយកមកធ្វើ ហើយវាយកទៅលក់ហើយវាថាយើងហ្នឹងយកមកធ្វើ២ឆ្នាំវាញ៉ៃថាយើងហ្នឹងជិះតាំងតាកុមារលោដល់វត្តហាងួយទៅសមត្ថភាពខ្ញុំហ្នឹងគ្មានលុយទិញឡានជិះហីបងប្អូនឡានខ្ញុំ៣៤គ្រឿងមានតាំងពីប្រុសហីឥឡូវវារត់អស់នេះនៅសល់តែផ្ទះហីនេះបងប្អូនមើលបងប្អូនជួយសេះជួយឡាននេះអាជាងបាសនេះយកបាសយកអំភ្លីមកធ្វើវាយកផលយើងទៅលក់ហើយវាឆ្លោយថាយើងទុកយូរវាគិតការព្រះហាបងប្អូនជួយមើល បងប្អូនជួយមើលណាអ្នកបងប្អូនជួយមើលជួយឡាជួយសៀអ្នកឈ្មោះអាជាងអាប់អាជាងបោកភ័ក្រអាជាងលួចធំបាក់គេយកទៅលក់បងប្អូនជួយមើលហើយវាញ៉ៃសិតតែយើងជិះតាំងពីតាកុមារលហូតដល់ហ្វតក្រួយម៉ាអញមានសមត្ថភាពហើយនឹងវាអស់ចាស់អាម៉ាន់អាចជួសជុលធំបាក់កាហ្វេកំប៉ុងដែរឯងមើលហាបងប្អូនជួយឡាជួយសៀអ្ហបងប្អូន ដោយឡែកតាមរយៈវីដេអូឡាយខាងលើនេះផងដែរឃើញថាមានអ្នកប្រើប្រាស់បណ្ដាញសង្ខមបានលើកឡើងជាមតិយោបល់ពីផ្សេងគ្នាហើយខ្លះបានយល់ថាជាងធ្វើបែបនេះត្រូវហើយមកពីយកមកធ្វើហើយទុកយូរពេករហូតដល់២ឆ្នាំជាងយកលុយទៅទិញគ្រឿងមកផ្លាស់ប្ដូរមិនមែនមិនចំណាយនោះឡើយដូច្នេះហើយបើទុកយូរស្ទះលុយគឺត្រូវតែយកលក់បែបនេះហើយលើសពីនោះកន្លែងខ្លះ ធ្វើហើយបើទុកលើសពី២ខែគេច្បាស់ជាទុកជាមកខែហើយរីឯខ្លះទៀតយល់ផ្ទុយពីនេះថាយ៉ាងណាក៏ជាងមិនត្រូវយករបស់អតិថិជនទៅលក់បែបនេះដែរទោះជាយ៉ាងណាជុំវិញរឿងរ៉ាវទាំងនេះគណនី Facebook ឈ្មោះសំអាតដែលជាភិក្ខុខាងជាងក៏បានធ្វើការបង្ហោះវីដេឤបកស្រាយផងដែរថាអីវ៉ាន់ដែលគាត់យកមកធ្វើគឺជាឧបលោះមិនមែនបាសនោះទេបើគិតពីការជួសជុលមកដល់ពេលនេះគឺមានរយៈពេល២ឆ្នាំហើយ ដោយខ្លួនយកមកលក់បែបនេះដែលហេតុថាពីដំបូងខ្វះតែ10នាទីទៀតធ្វើហើយតែខាងអតិថិជនមិននៅរង់ចាំ
lúc vừa hơi rực rỡ càng tài dũ, nơi tài mình khơi một giọt, tập chiếng vô tha bảo hai chỉ có bỏ bằng chào hỏi, bố đầm lấy chút chốt có ác chật phân tình thức mây đài. Nà mũi cường đài chiếng giọt mọc chút chốt cứ xuất tay trong bếp kê tiệt. Nên nhóm đã xảy ra với Swift News nâng Bách TV. Seven Resident Condominium ចំណេញ រហូត ដល់ 25 ឆ្នាំ ក្នុង ការ បង់ រំលោះ រហូត ដល់ 100% Swift News Best TV ព័ត៌មាន ក្នុង ដៃ អ្នក សង្ស័យ តែ អ្នក បើក បរ រថយន្ត បើក បរ បណ្ដា រវល់ និយាយ សារ សង គ្នា បណ្ដា តែ ដឹង ទៅ បាន រថយន្ត ធំ ទាំង 2 នេះ ប្រចែង គ្នា ទៅ តឹង ពេញ ផ្លូវ បែប នេះ Nè bạc bò mà nè hùa chất khả nạc luôn còn bông thuốc đầm nào lờ phơi chiếc lệch bấy có bỏ tè khơi nơi rụt dốn bị cướng bạc bò khám sẵn đập thân hoạp nâng mình dốn vì nè bạc bò đã tẩy sọ đòi rụt dốn tàng phí nụ bàn bạc bò chàng kìa tổ tân bình phấu mình prom ai nè kháng kroi và từ mốc bàn sọ kroi bị bàn khơi hói khlạc bát lực làng thả sang say tè nè bạc lan bàn đá rồ vô nì giấy xa xong kìa bàn đá tệ đấng Chắc đáng dùng tam video đã miền bảo phốc bị TikTok mũi trực bán tâm qua page Facebook chú mua một page bay mê đĩa bán dốt từ bằng họ bằng tố đòi ôm một chiếc mũi khlâm xa thả. Ất khóa xong thanh ôn rồi vô nị dạy khỉa. Rương từ vệnh sáng rư trò lọc bạc. Đòi video nụ phong đáy bảo mơ mùi plat khlạc bán kịch thả. Bảo hài làn thông tiền phí nút cư vã khỉa hoi bụng tốn đặt tay bằng nọ. Còn bình tái, bất tốt xin là dù bình tích tập đằng thá, làn tiền phí nốt cư bỏ chán khía mình prom ai nẹ kháng khói từ múc tay mà đòn. Để bông giấy nè. Bắt ở đây chanh món năng à. Để bông giấy nè. Để bây chơi đi bay là gì đi bay nè. Bắt ở đây dừng chanh. Nó mở với nó. Kiêng kiêng kia nè ba chạy hào cái chi mơ với kiêng kia đo mỏ mạn và nó với ba còn đi ban đã đôi đã kê nè đi tiết á mạn đằng chuyện này nó không chuyện này nó không bật lên tam rịa video clip đài miên rịa về sai sắp vị nhiệt tí kháng lơ nịp phòng đáy. Khánh tham miên mà hà chôn phía tràn bổng bàn vinh chật nơi tổng vớ có đôi chiếc ca bạc bò rồi bà nẹ bạc bò rồi chôn thông chẳng phí nụ lòi. Đài bàn bạc bò đòi bổng kết vì nẹ đầm ná đó tay được chân nè. Đôi mình chẳng khơi miên nơi sở căm hợp hiệp bạc ní chỉ nhật nhoi tò tờ tiết. Bộ kê có chẳng xâm nôm bò ai nẹ bạc bò cực rút của tài chô rùm cổ rút bạc trà ra chó nâng cua kết vì nẹ bạc bò đó tay phòng đài. Nên nhóm đã xảy ra với Swift News nâng Bách TV. Swift News, Bách TV, bỏ đề miên khả nông đầy nè.